ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីរូបរាងដ៏អស្ចារ្យរបស់កាអូឃីដេវីដេអូនេះគឺសិតតែជាប្រភេទកាអូឃីដេទាំងអស់ប៉ុន្តែវាមានរូបរាងប្លែកៗពីគ្នាដូចជាមើលទៅដូចជាសត្វបក្សីសត្វស្វានិងសត្វផ្សេងៗដែលមើលទៅមានភាពទាក់ទាញនិងចាប់អារម្មណ៍មែនទែនវាជាប្រភេទអូឃីដេ ផ្សេងៗគ្នាហើយរំលឹកនៅរូបរាងដ៏ស្រស់ស្អាតផ្សេងៗគ្នាផងដែរយើងប្រភេទអូឃីដេបែបនេះយើងកម្របានឃើញណាស់នៅពេលនេះខ្ញុំនឹងធ្វើជាវីដេអូដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាពីរូបភាពដ៏ស្រស់ស្អាតនិងរូបភាពចម្លែកចម្លែករបស់អូឃីដេរបស់យើងបន្តទៅទៀតនេះសូមទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតក៏ដូចជារូបភាពផ្សេងៗផ្នែកជាច្រើនដែលគួរឲ្យចាប់អារម្មណ៍ទាំងអស់គ្នាសូមទស្សនាទាំងអស់គ្នា